ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណុចផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាដំណឹងល្អអាកាសធាតុនៅស្រុកយើងមិនអំណោយផលក្នុងការចម្លងកូវីដ -19 ឡើយព្រោះសីតុណ្ហភាពនៅយើងក្តៅដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីព័ត៌មានទាក់ទងទៅនឹងវីរុសកូវីដ -19 មិនអាចឆ្លងរាលដាលមកដល់ប្រទេសកម្ពុជាយើងបានទេពីព្រោះសីតុណ្ហភាពនៅប្រទេសយើងក្តៅសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel យើងខ្ញុំពិតជាដំណឹងល្អខ្លាំងណាស់ប្រិយមិត្តដោយខ្ញុំបានសន្និដ្ឋានថាបរិយាកាសឬអាកាសធាតុនៅស្រុកយើងមិនអំណោយផលក្នុងការចម្លងវីរុសកូវីដ -19 ថ្មីឡើយព្រោះសីតុណ្ហភាពនៅយើងក្តៅតែទោះបីជាយ៉ាងណានៅតែលើកទឹកចិត្តឲ្យមានការថែទាំនិងប្រយ័ត្នប្រយែងខ្ពស់ខាងក្រោមនេះគឺជាដំបូលមានអ្នកជំនាញសូមជួយចែករំលែកចំណេះដឹងខ្លះខ្លាក្នុងនាមខ្ញុំធ្លាប់ធ្វើការនៅមន្ទីរពេទ្យពិសោធន៍ស្រាវជ្រាវវិទ្យាសាស្ត្រនៅវិទ្យាស្ថានប៉ាស្ទ័រកម្ពុជារយៈពេលជាង10ឆ្នាំជាទូទៅការចម្លងវីរុសកូវីដ -19 អាចឆ្លងតាមចាបានត្រូវពឹងលើកត្តា3ស្របចា3សំស្រប1ចំនួនមេរោគ2សីតុណ្ហភាពក្រោម20អង្សាសេ3ការប៉ះពាល់នឹងទល់មុខជាមួយនឹងអ្នកជំងឺផ្ទាល់ដោយគ្មានរបាំងការពារកត្តាដែលមិនងាយឆ្លងរៀលដាលនៅប្រទេសកម្ពុជារបស់យើង1ប្រទេសរបស់យើងមានសីតុណ្ហភាពដល់ទៅ30អង្សាសេដែលជាកត្តាវីរុសមិនអាចរស់នៅពេលចាខ្នាតចេញពីអ្នកជំងឺណាម្នាក់នៅមនុស្សម្នាក់ទៀតដោយរក្សាចម្ងាយពីគ្នា1ម៉ែត្រ2มันមានមែនអ្នកផ្ទុកវីរុសនេះច្រើននៅឡើយដូច្នេះអ្នកដែលមិននៅក្នុងតំបន់ប្រឈមនឹងប្រចាំពាក់ម៉ាស់ឡើយចំពោះការវិភាគរោគមេរោគនេះគឺគេយកដំណាក់ទីក្នុងច្រមុះអ្នកសង្ស័យមានមេរោគនេះគឺមិនយកដំណាក់ឈាមទេការសង្ស័យនរណាម្នាក់មានជំងឺនេះគឺផ្ដោតទៅលើជននោះមានកម្ដៅលើសពី38អង្សាសេហើយមកពីតំបន់ប្រឈមតំបន់ប្រភពជំងឺនេះធ្វើការវិភាគលើ DNA របស់មេរោគទៅដោយបច្ចេកទេស RT-PCR ដែលមាននៅក្នុងវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាមិនមែន scan ដោយចាដូចរាវរកគ្រឿងផ្ទុះនោះទេចំពោះការប្រមាសការពារវីរុសនេះមានទំហំ 0.125 ចាមីរ៉ូមីតធើគឺតូចជាងទំហំ Benther ទៅទៀតដូចនេះម៉ាស់ដែលគេពាក់ទូទៅនេះมันអាចរារាំងវីរុសនេះបាន 100% ទេតែអាចការពារការចាខ្ទាតទឹកមាត់នៅពេលគេក្រដាស់ឬក្អកទៅចំពោះមុខយើងសំខាន់បំផុតនោះគឺត្រូវរក្សាអនាម័យខ្លួនប្រាណជានិច្ចអាស្រ័យហេតុនេះសូមកុំព្រួយបារម្ភពេកនាំឲ្យមានការជ្រួលច្របល់សូមអរគុណសំណេររបស់អាយដាមជឹមភត្រា
ចាដូច្នេះប្រទេសកម្ពុជារបស់យើងកំប្រួយបារម្ភខ្លាំងពេកប្រុសអីខាងចាវិជ្ជបណ្ឌិតជំនាញដែលគាត់ធ្លាប់ធ្វើការនៅឯមន្ទីរពិសោធន៍នៅមន្ទីរពេទ្យ Master ជាង10ឆ្នាំបានអះអាងថាប្រទេសកម្ពុជារបស់យើងមានកម្ដៅដល់ទៅ30អង្សាសេរីឯជំងឺវីរុសកូវីដ-19វាអាចរស់នៅក្រោមកម្ដៅត្រឹមតែ20អង្សាសេអញ្ចឹងហើយវីរុសនោះมันអាចរស់នៅនៅប្រទេសកម្ពុជាយើងក៏ដូចជាឆ្លងរាលដាលងាយៗនោះឡើយពីព្រោះវាมันអាចធន់ជាមួយនឹងកម្ដៅរបស់ប្រទេសយើងបានចា៎ឧបឈ្នះតបព័ត៌មាននេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយSubscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា